ករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះរាជបិតាឯកក្រេតបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2013នៅវាលព្រះមេននៅទីក្រុងភ្នំពេញព្រះរាជាណាចក្រកម្ពុជាមានដូចខាងក្រោមឯកឧត្តមជាឈីងលីនប្រធានសភាប្រឹក្សានយោបាយប្រជាជនចិននិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនឯកឧត្តមហ្សង់ម៉ាក់អៃរ៉ូលនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋបារាំងនិងលោកជំទាវឯកឧត្តមវៀនតាន់យុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលោកជំទាវយីងឡាក់ស៊ីណវ៉ាត់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃឡង់ឯកឧត្តមថងស៊ីងធម្មវង្សនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវឯកឧត្តមជេជូម៉ាប៊ីណៃអនុប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីននិងលោកជំទាវព្រះអង្គម្ចាស់អាគីស៊ីណូនៃប្រទេសជប៉ុនឯកឧត្តមថាម៉ែនសាន់មូការតណាមឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៃសាធារណរដ្ឋសង្ហបុរីឯកឧត្តមបេហ៊ីនដាតូស៊ូយ៉យហាជីអ៊ូស្មាន់រដ្ឋមន្ត្រីក្រសួងអភិវឌ្ឍនៃប្រទេសប្រ៊ុយណេដារ៉ូសាឡាំឯកឧត្តមសេនាប្រមុខតបជើងអាកាសនាយកូស៊ូយ៉ាន់តូរដ្ឋមន្ត្រីកិច្ចការនយោបាយច្បាប់និងសន្តិសុខនៃសាធារណរដ្ឋឥណ្ឌូនេស៊ីឯកឧត្តមទីនណាងថែនទេសរដ្ឋមន្ត្រីទទួលបន្ទុកការិយាល័យប្រធានាធិបតីនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាឯកឧត្តមហាគុំលូលប្រធានសេនាធិការរបស់ប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េឯកឧត្តមចនសេនដសាន់ឧត្តមស្នេហ៍ឯកនៃប្រទេសអូស្ត្រាលីឯកឧត្តមជាឈីងលីនឯកឧត្តមហ្សង់ម៉ាក់អៃរ៉ូលនិងព្រះអង្គម្ចាស់អាគីស៊ីណូនឹងចូលក្រាបបង្គំគាល់ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជមាតាជាតិខ្មែរនៅព្រះបរមរាជវាំងដោយឡែកពីគ្នាអំឡុងពេលស្នាក់នៅកម្ពុជាឯកឧត្តមជាឈីងលីមឯកឧត្តមហ្សង់ម៉ាក់អៃរ៉ូលឯកឧត្តមថងស៊ីងធម្មវង្សឯកឧត្តមវៀនតាន់យុងលោកជំទាវយីងឡាក់ស៊ីណវ៉ាត់ឯកឧត្តមជេជូម៉ាប៊ីដៃនិងព្រះអង្គម្ចាស់អាគីស៊ីណូនៅជួបជាមួយសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដាច់ដោយឡែកពីគ្នាផងដែរក្រៅពីនេះឯកឧត្តមបេហ៊ីនដាតូស៊ូយ៉យហាជីអ៊ូស្មាន់ឯកឧត្តមថាម៉ែនសានមូការតណាមឯកឧត្តមសេនាប្រមុខតបជើងអាកាសនាយកូស៊ូយ៉ាន់តូឯកឧត្តមចនសេនដសាន់និងឯកឧត្តមហាគុំលូលនៅជួបជាមួយឯកឧត្តមអបនាយករដ្ឋមន្ត្រីហានំហុងរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាដាច់ដោយឡែកពីគ្នាផងដែរភ្នំពេញថ្ងៃទី25ខែមករាឆ្នាំ2013ដៃវីផ្តល់រង្វាន់ពិសេសដល់លោកអ្នកពេញដៃវីលោកអ្នកអាចមានសំណាងល្អចាប់រង្វាន់រៀងរាល់